ចាថ្ងៃនេះមកណែនាំអំពីវិធីធ្វើហោមុកត្រីរស់ដាក់ស្លឹកញបងប្អូនវិធីធ្វើនេះខ្ញុំទៅតឡាតមកបានបងប្អូននេះនឹកឃើញក៏ឃើញស្លឹកញបងប្អូនអើយចង់ញ៉ាំមែនតែនខានធ្វើយូរហើយបងប្អូនខានធ្វើយូរហើយខ្ញុំក៏លើយធ្វើអានឹងញ៉ាំវិញព្រោះថាខ្ញុំក៏អត់សូវស្ទាត់ដែរបងប្អូនសូវស្ទាត់ដែរលើកនេះជាលើកទី2ឯងបងប្អូននេះត្រៀមយកត្រីរស់ណាទៅទិញត្រីរស់គេមក1គីឡូបងប្អូនហើយក៏ត្រៀមគ្រឿងទិញគ្រឿងមកស្រាប់បងប្អូនត្រីរស់យើងលាងទុកឲ្យស្អាតទៅហើយយើងទុកម្លែកហ្នឹងរហើយយើងយកគ្រឿងមកច្បល់បងប្អូនយកគ្រឿងវាមកច្បល់បងប្អូនបើថាបងប្អូនចង់បែបចង់ឆ្ងាញ់បែបហើយចង់បែបញ៉ាំជាមួយអាគ្រឿងវាឆ្ងាញ់បងប្អូនយកត្រីយកអាត្រីកិនណាយកអាត្រីកិនយើងហ្នឹងយកអាត្រីគេកិនឲ្យល្អិតហ្នឹងយកមកលាយជាមួយបងប្អូនហើយយកមកកូរជាមួយគ្រឿងអញ្ចឹងណាបងប្អូនយកមកកូរជាមួយគ្រឿងអញ្ចឹងឆ្ងាញ់ណាបងប្អូនអើយនេះជាតិបងប្អូនដាក់ខ្ទិះបងប្អូនដាក់ខ្ទិះចូលហើយបងប្អូនក៏កូរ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 ហើយបងប្អូននេះយកពងដាក់ខ្ញុំដាក់ពង3គ្រាប់បងប្អូនត្រីប្រហែលជាកន្លះគីឡូគ្រឿងគ្រឿង2ខាំបងប្អូនហើយខ្ទិះប្រហែលជា1គីឡូខ្ទិះ1គីឡូបងប្អូននេះខ្ទិះដបហ្នឹងយើងប្រហែល1គីឡូបងប្អូននេះយើងយកដាក់គោគោវាឲ្យចូលជាតិចឹងបងប្អូនយើងគោគោវាឲ្យចូលហើយយើងគោយើងវាយវាឲ្យឲ្យឲ្យវាបែកម៉ត់បងប្អូនបានវាពេលយើងយកចំហុយទៅវាឆ្ងាញ់បងប្អូនបងប្អូនគោបងប្អូនប្រើកម្លាំងគោរៀងយូរបន្តិចបងប្អូនយើងក៏ដាក់ប៊ីចេងទៅដាក់ស្ករទៅបងប្អូនខ្ញុំខ្វះប៊ីចេងអត់បានទេបងប្អូននិយាយត្រង់បណ្ដោយនេះដាក់ទឹកត្រីបងប្អូនដាក់ទឹកត្រីទៅបងប្អូនរួចហើយយើងនេះយើងកូរវាឲ្យចូលជាតិហើយយើងកូរវាកូរវឹតកូរវឹតចឹងហើយបងប្អូនកូរវឹតកូរវឹតហើយយើងនេះយើងភ្លក់ហ៊ានភ្លក់ខ្ញុំហ៊ានភ្លក់ភ្លក់ទៅយើងបានចំណេះដឹងរសជាតិថាវាឆ្ងាញ់មិនឆ្ងាញ់ទៅហើយយើងក៏យកត្រីយើងមកហាន់ត្រីខ្ញុំឲ្យគេលេខយកឆ្អឹងចេញបងប្អូនខ្ញុំឲ្យគេលេខយកឆ្អឹងចេញហើយយកមកនេះយកមកហាន់ហាន់ជាកង់ជាកង់ញ៉បងប្អូនហើយយើងក៏ដាក់ចូលទៅបងប្អូនយើងមកឲ្យគេហាន់ជាកង់ជាកង់ហើយយើងយកដាក់ចូលទៅអានឹងបានយើងញ៉ាំស្រួលបងប្អូននេះពុះវាបងប្អូនអើយខ្ញុំចូលចិត្តណាស់ហើយខ្ញុំភ្លេចប្រាប់ខ្ញុំដាក់ប្រមឹកបន្តិចដែរបងប្អូនខ្ញុំដាក់ប្រមឹកបន្តិចដែរទិញប្រមឹកមកប្រហែលជា2ខាំហ្នឹងបងប្អូនយកដាក់ជាមួយហើយនេះយើងកូរវាចឹងបងប្អូនរហូតទុកវានៅក្នុងទូទឹកកកបងប្អូនយកវាទៅឆែក្នុងទូទឹកកកហើយយើងក៏ត្រៀមរបស់ផ្សេងទៅបងប្អូននេះយើងយកស្លឹកញយើងមកក្តិចបងប្អូនយើងយកស្លឹកញយើងបានយកមកក្តិចនេះហើយយើងក៏បែបនេះខ្ញុំក៏យកកត្រៃកាត់ដល់កញ្ចក់ខ្ញុំវាវាចូលនេះទៅវារឹងបងប្អូនវាចូលឈឺខ្ញុំក៏យកកត្រៃកាត់ទៅបងប្អូនបងប្អូនស្ទាត់បែបណាបងប្អូនធ្វើបែបហ្នឹងលើបងប្អូនស្លឹកញនេះខ្ញុំយកទៅហាន់បងប្អូនខ្លះស្រស់បងប្អូនខ្លះយកទៅស្រស់សិនតែខ្ញុំអត់បានស្រស់បងប្អូនខ្ញុំយកទៅលាងទៅហើយខ្ញុំយកវាមកខ្ញុំហាន់ទៅហើយខ្ញុំយកវាទៅលាងខ្ញុំយកវាទៅលាងឲ្យវាស្អាតទៅហើយខ្ញុំក៏ទុកមកកដុបខ្ញុំក៏ទុកមកកដុបសិនណាបងប្អូនអាវិធីរបស់ខ្ញុំនេះបងប្អូនអើយបងប្អូនណាស្ទាត់បែបណាបងប្អូនធ្វើបែបនឹងទៅបងប្អូនស្ទាត់បែបណាបងប្អូនធ្វើបែបនឹងទៅផ្ទះខ្ញុំនៅជិតថ្នល់បងប្អូនអើយអត់សលេងទៅលឺទៅសលេងម៉ូតូសលេងឡានបងប្អូនកុំ20ណាកុំកុំប្រកែប្រកាន់ទេបងប្អូនអើយអានេះវិធីយ៉ារបស់ខ្ញុំហើយបងប្អូនធ្វើកតងហហមុកខ្ញុំអត់ចេះធ្វើលីងបងប្អូនអើយវិធីខ្ញុំយ៉ាប់បំផុតគឺអានេះឯងបានខ្ញុំមិនសូវធ្វើហមុកនោះបងប្អូនបានខ្ញុំមិនសូវធ្វើហមុកប្រហែលនោះព្រោះថាខ្ញុំវាមិនសូវចេះធ្វើកតងបងប្អូនធ្វើកតងខ្ញុំធ្វើពិបាកណាបងប្អូនអើយខ្ញុំចេះតែអាពេលម៉ែបរៀនអត់ពេលខំធ្វើទេដល់ពេលចេះទៅនេះពិបាកខ្លួនឯងពិបាកណាស់ពិបាកខ្លួនឯងអាពេលម៉ែអូប្រាប់ធ្វើតាមទេនេះនេះឯងនេះក្មេងឌឺនេះឯងដល់ហើយយើងយកវាទៅនេះជាមួយខ្ទិះឲ្យវាក្តៅបងប្អូននេះដល់ពេលវាចេះហើយនេះវិធីពិបាកបំផុតនេះខ្ញុំនឹកឃើញនេះខ្ញុំធ្វើអញ្ចឹងទៅណាបងប្អូនខ្ញុំធ្វើយកធ្វើយកខ្ញុំធ្វើអត់ស្អាតទេបងប្អូនខ្ញុំចេះតែធ្វើធ្វើទៅឲ្យវាមិនស្អាតទេតែក៏បានដែរបងប្អូនមុំទៅវត្តទៅវាបានគេឯងដែរបងប្អូនធ្វើធ្វើទៅបងប្អូនអើយយើងមិនចេះនោះអាយើងអាពេលបរៀនធ្វើទេអាពេលបរៀនខំរៀនទេដល់ពេលចេះហើយនេះមកពិបាកខ្លួនឯងនេះឯងធ្វើអាអាពេលគេឲ្យធ្វើស្អាតស្អាតចេះធ្វើទេមានខ្ញុំអត់ចេះធ្វើមានបងប្អូននេះខ្ញុំបានតែកតងចេះឯងនេះខ្ញុំថាតែចេះវាក៏ធ្វើកើតដែរណាបងប្អូនណោះដាក់កតងផ្លឹកចេកដាក់អីទៅនេះហើយនេះបានហើយបានកើតជាការរបស់ខ្ញុំហើយនេះយើងយកអាដែលយើងឆេតុងទូទឹកកកនេះយើងយកស្លឹកញដាក់ពីក្រោមទៅបងប្អូនស្លឹកញបងប្អូនចូលចិត្តច្រើនដាក់ច្រើនខ្ញុំចូលចិត្តណាបងប្អូនស្លឹកញមានឆ្ងាញ់លើបងប្អូនអើយនេះដួសដាក់ចេះទៅបងប្អូនខ្ញុំចូលចិត្តក្បាលពោះណាបងអើយក្បាលក្បាលត្រីរស់ហើយនឹងពោះត្រីរស់បងប្អូនអើយឆ្ងាញ់ណាស់ជាតិណាស់បងប្អូននេះដាក់ទៅនេះហើយនេះអានេះខ្ញុំដាក់ស្លឹកញនេះខ្ញុំដាក់អាមុនដំបូងខ្ញុំដាក់រៀងតិចតិចបងប្អូនខ្ញុំដាក់រៀងតិចតិចខ្ញុំមិនសូវនេះនោះនេះខ្ញុំដាក់ខ្ញុំដាក់ស្លឹកញតិចខ្ញុំដាក់គ្រឿងច្រើននោះបងប្អូនដល់ពេលអាចុងក្រោយទៅស្លឹកញច្រើនគ្រឿងតិចអូមិនចេះស្មើគ្នាសោះអាអ្នកធ្វើនេះអ្នកជំនាញទៀតដល់ពេលអញ្ចឹងទៅពិបាកអាពេលអាត់ស្លេងមនុស្សបើកទ្វារក្រាកក្រាក់ក្រាកក្រាក់ទៀតអូបងប្អូនអើយពិបាកដល់ហើយនេះយើងចាប់ផ្ដើមដាក់ចំហុយបងប្អូននេះចាប់ផ្ដើមដាក់ចំហុយដល់ពេលនេះយើងមកត្រៀមស្លឹកក្រូចយើងមកត្រៀមស្លឹកក្រូចយើងហាន់ដើម្បីរោយពីលើវាបងប្អូនស្លឹកក្រូចយើងយកមកហាន់ដើម្បីរោយពីលើឲ្យវាមុខមាត់ស្អាតហើយវាឲ្យវាក្អូបបងប្អូន រោយពីលើមុខមាត់វាស្អាតឲ្យវាក្រអូបនេះយើងយកស្លឹកក្រូចមកហាន់តិចតិចតិចតួចទៅបងប្អូនណាអត់ចេះធ្វើមើលតាមខ្ញុំទៅបងប្អូនខ្ញុំក៏អត់ចេះធ្វើដូចគ្នាបងប្អូនតែខ្ញុំចង់ចែករំលែកខ្ញុំក៏អត់ចេះធ្វើដែរបងប្អូនអើយធ្វើធ្វើចេះតែធ្វើធ្វើទៅទេបងប្អូនខំហើយហាន់មុខលងវាចហើយខាន់ខំចង់ចង់ចេះចង់ចេះធ្វើម្ហូបខ្ញុំឃើញម៉ែខ្ញុំធ្វើម៉ែខ្ញុំក៏ធ្វើខ្ញុំធ្វើតាមតែឆ្ងាញ់ឆ្ងាញ់មិនដឹងទេតែធ្វើតាមហើយនេះម្ទេសខ្ញុំដាក់ម្ទេសម្ទេសអាម្ទេសក្រហមបងប្អូនខ្ញុំដាក់ម្ទេសក្រហមយើងនេះនេះអាម្ទេសក្រហមទូចនេះយកទុកហើយយើងក៏មកកូរខ្ទិះបងប្អូនខ្ទិះយើងកូរយករយដាក់ពីលើដែរណាបងប្អូនកុំភ្លេចណាអាហៅមុខត្រីត្រោះនេះកុំភ្លេចរោយខ្ទិះពីលើណាបងប្អូនតែភ្លេចឲ្យសូនហើយបងប្អូនអើយកុំភ្លេចឲ្យសោះរោយខ្ទិះពីលើច្រេះជាតិនេះឃើញទេបងប្អូននេះឆ្អិនហើយនេះចុះហើយប្រហែលជា20នាទីឆ្អិនហើយយើងរោយខ្ទិះពីលើអញ្ចឹងទៅបងប្អូននេះអ្វីដែលយើងត្រៀមទុកណាបងប្អូនអើយនេះឃើញអត់នេះយើងមករោយពេលអាចុងក្រោយនេះបងប្អូននេះដែលខ្ញុំត្រៀមទុកនេះឃើញអត់អូបងប្អូនអើយនេះឃើញអត់មុខមើលអត់ស្អាតបាទទៅមើលទៅបានទៅបងប្អូនតែមិនដឹងរសជាតិយ៉ាងណាទេណាបងប្អូនបើថាបងប្អូនឃើញអើយ។